ដាក់អង្គជំរំជីជួរកម្ពុជាបានប្រកាសដៃដល់ចំព្រះដៃសូមទិញជ្រាបតាមលោកបាទសុខសบายជានិរន្តរ៍ទេប្រាសបាទជានិរន្តរ៍សុខសบายទេមានតិកាអីសូមមានប្រសាសន៍បានសាធុសាធុប្រពៃណាស់ទេណាលោកវិបាកក៏អស់សុខសบายជានិរន្តរ៍ជីវិតគឺលោកប្រុសស្រីតំរុំសម្រាប់ខ្ញុំតែពីទេណាបាទលោកបានសុខកាយសบายចិត្តឥឡូវខ្ញុំបាទតំណាងបាទលោកសំជានិរន្តរ៍នេះដែលមានកតរនាមសន្តិសី ហើយក្រៅឈ្មោះឆៃទៀងមានទីលំនៅនៅភូមិបាក់ណាឃុំទូសុភីស្រុកអរអូវខេត្តបន្ទាយមានអំបីរត់អានឆ្លាក់ចិត្តលោកបាទខត្រីចំណាស់សំទានមានប្រសាទទៀតបាទមិនអីទេលោកមហាក៏លោកចំរត់អានអ្នកខ្ញុំបាទមិនអីទេគ្រាន់តែជាការរត់អានបាទមិនអីទេសូមមានប្រសាទទៀតចាប់បានសាធុសាធុប្របីតដល់លោកវិបាអរសម្បត្តិរត់អានឆ្លាក់ចិត្តលោកវិបាចេះសម័យស្រីបង្កើតថាកូនកំលោះ បានប្រពរនៅអ្នកស្រីដើម្បីបាត់ចុះស្ដីដណ្ដឹងកូនស្រីលោកវិបាបានលើកជាពីរលើករួចទៅហើយកម្រិតបីលើកនេះលោកវិបាបានមានប្រសាទថាអ្នកផ្លូវស្រីសម្ដីក៏បានចេះគួសមល្អប្រពៃតែខ្លួនជាស្រីប្រពន្ធទីផងបានអត់ចាត់ចែងនឹងនិយាយកិច្ចការជាមួយលោកវិបាជាច្បាស់ចឹងហើយបានចាត់ចែងឲ្យកឬអញ្ញាកតាអើរឿងក៏អើរលោកអ្នកទាំងបីបាទដើម្បីមករៀបរាប់ផុតពីនាការជុំលោកវិបានោះគឺ រដ្ឋអ្នកតបីគឺមហាទេមហាត្រៃមហាភក្តីដើម្បីរៀបចំពិធីមង្គលការឥឡូវខ្ញុំបាទតបីមកគាល់លោកវិបាលខ្ញុំបាទឈ្មោះយិនយិមមានទីលំនៅនៅភូមិព្រែងដែកខលខំព្រែងដែកសក់សេសន្តោខេត្តកំពង់ចាមនិងប្រពន្ធឈ្មោះសឿនភឿនបាទមានជីវិតរស់នៅសត្វថ្ងៃបាទឥឡូវខ្ញុំបាទមកគាល់លោកវិបាលសូមឲ្យលោកបាទពេលពេលមើលនៅសម្បល់សម្បុកចរិយាមេកពុះកែឈ្មោះអាចចូលប្រជុំជំនុំការ ជាមួយលោកមេបាបានដែរដូច្នេះសំពីងមានប្រសាទទៀតបាទមិនអីទេលោកមហាខ្ញុំបាទត្រួតពិនិត្យឃើញថាកម្ពុជាកម្ពុជាពណ៌សម្បល់សក្តិសមណាស់ដូច្នេះហើយតាមពីចរិយាមារយាទតាមពីគុណសម្បត្តិដូច្នេះខ្ញុំបាទនឹងឲ្យសក្តិសមឋានៈជាមួយលោកមេបាខ្ញុំបាទនឹងពាក់កណ្ដាលរក្សាឲ្យលោកឡើងជាមហាទេពមហាមន្ត្រី មហាភក្តីចូលនិយាយជើងការជាមួយលោកមេបាខ្ញុំបានមានកិច្ចការអីសូមមានប្រសាសន៍បន្តបាទសាធុសាធុប្រពៃហើយដល់លោកមេបាបានដាក់រងបរមងារឋានៈរក្សាទូនីតិជាមហាទេពមហាត្រៃមហាភក្តីរីឯមហាទេពគឺចាត់ចែងនិយាយកិច្ចការជាមួយលោកមេបាមហាភក្តីគឺចាត់ចែងការពារស្ដាប់ធ្នាប់ដល់ក្នុងកម្មវិធីមង្គលអាពាហ៍ពិពាហ៍នេះមហាមន្ត្រីគឺចាត់ចែងនៅអាហារភោជនជួបជាភាសា ឥឡូវច្បាប់នៅបងអង្គលោកយូរឡើយក៏បានតរឹកគុណគូរឹកពីវិជ័យថ្ងៃនេះគឺជាថ្ងៃប្រហោះ13កើតឆ្នាំខែកដិកឆ្នាំជួបទស្សៈពុទ្ធសករាជ2563ឆ្នាំទី1ត្រូវនៅថ្ងៃទី21ប្រពន្ធខែតុលាឆ្នាំ2007ឯអស់ជំនុំលោកមេបាប្រទេសស្លាបីពុទ្ធជំនុំមេបាសូមឲ្យលោកមេបាពេញពលល្មើលនៅភពភេរនាការផ្លែឈើជិះទុំនោះឯងយ៉ាងច្រើនសន្ធឹកសន្ធាប់ ព្រមទាំងស្លាប់បីរូបទាំងអាចលំរំព្រមនឹងរៀបចំពិធីមង្គលអាពាហ៍ពិពាហ៍កើតសំទៀនមានប្រសាទទៀនបាទទីលោកមហាឲ្យខាងខ្ញុំម្នាក់មើលពិនិត្យឯថ្ងៃថ្ងៃថ្ងៃទីមើលច្បាស់តែផ្លែឈើបានល្អទីលោកមហាឲ្យសត្វតែចាស់ចាស់បើចឹងលោករកអ្នកឯណាដែលគេមានមមស្មារឹងជួយរៀបរាប់ផ្លែឈើខ្ញុំអ្នកឲ្យគ្រប់ 36មុខជូនលោកមេបាខ្ញុំផងបាទសូមមានប្រសាសន៍បាទសាធុសាធុអាយ៉ាខ្ញុំខំប្រភ័យស្មារតីលោកមេបាអត់ខ្ញុំជ្រៀងតាមការពុតអត់ពុតរកអាជ្ញាតាណាដែលចាស់បាទទួលលវេលលឿនលឿនក្រើនបាទទូបានអត់ស្ដាយទៀតទៀតទៅដឹកថារបស់ទួនបានដឹកថារបស់នឹងមិនទុំបាទឥឡូវច្បាប់នឹងបង្អង់យូរឡើយក៏បានទៅពុតរកគ្រូសា លោកតាប់នឹងកញ្ញាចម្រើនទេនឹងសំរឹមជឿទៀតជុំ36មុខជូនលោកមេបាតែខ្ញុំបាទឈ្មោះសុកនាងចម្រើនខ្ញុំបាទបងតាទីនេះអង្គឯងទៅហើយនាងកៅនាងកងនាងមីទូសូរិកាជន់នាងនៅឯណានាងមកខាងនេះនាងជួយរៀបរាប់ផ្លែឈើឲ្យជុំ36មុខជូនលោកមេបាផងណា នៅកូនកំឡោះទៀតអានេះកូនកំមុំខ្ញុំយាយយាយមើលហើយទៅអ្នកភ្លេងសត្វតកូនបាទក្រោយពីមកហ្នឹងមានកូនភាសាមួយទៀតហាឡើយហ្នឹងទេបដាក៏មានបុតមួយដែរមិនថាតែមនុស្សលោកទេបាទអ្នកមានងាណាអង្គត្រូវការឲ្យមានជួយរៀបរាប់ផ្លែឈើអំនេះឲ្យគ្រប់36មុខ
phai chư ni mình men phai chư thom mà đa hay có mình men bè ông pi sai chấm ca hay tiếp xa dương khuyên tì nó lục phá la mà ha sập bát lục bang bờ nhom bài lang được khang thun sập bát sập sập bô nó cơ miền chây tập đầy sập bàn tập phung khang đầy phai em tập ai mày nô miền ai lang tập đa hay lục đầy bờ nông bum sum bờ tê bờ đa rập bờ đạp tê bờ đa con thì lục đầy bờ tu bờ đa thêm phai chư nó tung bình phai chay mà đòn ở xong bài miên chui đang cách bờ đan phai chư ở chút sang sập bờ mười bắc chun lục mười ba là gì nhá ไปดูจีบแอนหรอนะฮัลโหลไม่ป้าครั้งนั้นปีซาเต้ฟแอนเต้ป
บาทไทยลูกเวบาพายได้ลูกเวบาบาทออกคนนะลูกเวบาตาพายนะเดือดเทินภาษาพองเวพาพายจังไงบาเอาหอยบาเงือกบาออกคนนะปัจจังคนยังไงจีพอบสำนางนะไงนี่មានអ្នកភ្លេងជាទេវតាមានអ្នកភ្លេងមកធ្វើពិធីបជាន់ភូមិឲ្យកូនប្រុសកូនស្រីបើចឹងកូនយើងយកដំរីយើងមកណាកូនណាទីដងណាកូនណាពេលដែលកូនធ្វើថ្មីបំពេញលក្ខនាងបានយកលក្ខទៅកប់នៅកណ្ដាលដីភូមិនាងឲ្យដំណាថាមិនឲ្យកូនណាស់និយាយអំពីភ្លើងខាងក្នុងឲ្យទៅខាងក្រៅឡើយទោះជាអ្នកណាមកនិយាយយ៉ាងណាកោះរំលងយ៉ាងណាក៏ដោយនាងមានលក្ខណៈល្អនាងមិននិយាយភ្លើងខាងក្នុងបញ្ចេញទៅខាងក្រៅឡើយឥឡូវកូនយើងតាំងពីនេះចូលអ្នកបរដំរីនេះបច្ចន់ភូមិឲ្យកូនប្រុសកូនស្រីដីណាដែលមានដំរីបច្ចន់ភូមិឲ្យកូនប្រុសកូនស្រីដីនោះនឹងទៅចាក់ទៅជុំកាត់មានដូចគេដាក់កាត់ប្រាក់ទឹកគេក៏ដូចជាក្រីប្រាថ្នាអ្នកភ្លេងហើយសូមអ្នកលេងបတ်ប្របាក់ជុំវាំងនៅសម័យដើមអ្នកណាសូមគ្រប់ជើងជាទេវតាអំពីបៃបានសំដែង